ចំណុចទី4សញ្ញាសំឡេងបាទពេលនេះគឺយើងរៀនដល់ចំណុចធំទី4ហើយដែលនិយាយអំពីសញ្ញាសំឡេងមុននឹងចូលរៀនលម្អិតទៅលើមេរៀនសញ្ញាសំឡេងនេះគឺខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះអានសញ្ញាសំឡេងជាភាសាចិនអញ្ចឹងបងប្អូនចាំអានតាមខ្ញុំសឹងទៀតហូហោជាយើងអានចូលគ្នាថាសឹងទៀតហូហោសឹងទៀតហូហោសញ្ញាសំឡេងនៅក្នុងភាសាចិនមានសញ្ញាសំឡេងទាំងអស់ចំនួន4បូកជាមួយនឹងសំឡេងស្រាលមួយនេះរូបភាពសញ្ញាសំឡេងដែលសំឡេងទាំងនោះរួមមានដូចជាសំឡេងទី1ភាសាចិនហៅថា yi sheng ទី2 er sheng ទី3 shan sheng ទី4 si sheng និងសញ្ញាសំឡេងស្រាលនេះគឺយើងហៅថា qin sheng បន្តិចទៀតគឺយើងនឹងធ្វើការសិក្សាលម្អិតទៅលើសញ្ញាសំឡេងមួយមួយឲ្យបានច្បាស់តោះចាប់ដែរសំឡេងទី1ភាសាចិនយើងហៅថា yi sheng yi sheng ទម្រៀបនៃការបញ្ចេញសំឡេងរបស់វាគឺយើងអានមកគប់ស្មាត់នេះគឺកំណត់សញ្ញារបស់វាហើយមានខ្យល់ស្រដៀងទៅនឹងអក្សរអង់គ្លេសដែលអានថា a ពេលយើងមើលលើឧទាហរណ៍យើងនឹងយល់ pa pa លេខ8 ma maសំឡេងទី2សំឡេងទី2គឺភាសាចិនយើងអានថា er sheng er sheng ដែលមានន័យការរបស់វាគឺយើងអានបង្អុសឡើងលើគំនិតសញ្ញានេះបែបនេះហើយវាមានខ្យល់ស្រដៀងទៅនឹងសំអងនេះថា what what ឧទាហរណ៍ fa fa ពីណី fa sa saaway សំឡេងទី3ភាសាចិនយើងអានថា san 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 ដែលមាននៃការអានរបស់វាគឺយើងអានសង្កត់ចុះក្រោមហើយបង្អុសឡើងលើវិញនេះកំណត់សញ្ញារបស់វាហើយវាមានខ្យល់ស្រដៀងទៅនឹងអក្សរអង់គ្លេសថា really really ពីមកទៅលើទីអររបស់វាខាខាកាសាសាគួតពីផ្លើសំឡេងទី4ពីណាចិនញ៉ានថាសឺសឹងសឺសឹងទមាននៃការអានរបស់វាគឺយើងអានសង្កត់ចុះក្រោមគំនិតសញ្ញាវាបែបនេះហើយវាមានខ្យល់ស្រដៀងទៅនឹងអក្សរអង់គ្លេសណូណូពីមើលទៅលើទីអរប៉ាប៉ាប៉ាម៉ាម៉ាជេសំឡេងស្រាលក្នុងភាសាចិនយើងអានថាឈីងសឹងឈីងសឹងដែលមានតែការអានស្រួលហើយគឺយើងអានស្រាលហើយខ្លីគំនិតសញ្ញានេះគឺបែបនេះតាមពិតគឺសញ្ញាសំឡេងស្រាលគឺអត់មានគំនិតសញ្ញាអញ្ចឹងអ្នកនរមានប្រចាំថានៅពេលដែលយើងប្រកបជាអ៊ីនមកយើងមើលអក្សរមើលជាអ៊ីនយើងត្រូវហើយចំណាំថាអក្សរណាគឺមកកពីអ៊ីនណាដែលអត់មានសញ្ញាសំឡេងអ្វីទាំងអស់គឺជាសំឡេងស្រាលគឺយើងគាត់តែអានស្រាលតែខ្លីអញ្ចឹងដោយសារវាអត់មានគំនិតសញ្ញាត្រូវខ្ញុំដាក់សញ្ញាបន្តមួយឲ្យបងប្អូនចំណាំវិញជាងយើងមើលទៅលើទីហោរបស់យើងគឺយើងអានស្រាលតែខ្លីប
ះប៉ះប៉ះទីតើនៅខាងក្រោយវីដេអូសម្រាប់សម្ដែងការស្នើសុំឬមួយការផ្ដល់មតិយោបល់ឬមួយការបញ្ចេញសំឡេងតាមបងម៉ាក់ម៉ាក់ម៉ាក់គឺទីតើនៅខាងក្រោយវីដេអូដូចគ្នាសម្រាប់បង្ហាញអំពីវីដេអូសំណួរឬមួយក៏សួរបកទៅកាន់គេវិញបាទពេលនេះគឺយើងមកធ្វើការអនុវត្តលើការបញ្ចេញសំឡេងម្ដងមុនហ្នឹងគឺយើងបានបញ្ចប់ហើយទៅលើសញ្ញាសំឡេងទាំង4មួយចំនួនសំឡេងស្រាមួយពេលនេះគឺយើងអនុវត្តពេញដល់ថាតើយើងគួរបញ្ចេញសំឡេងយ៉ាងណាខ្ញុំលើឧទាហរណ៍ទៅជាអសប៉ាអញ្ចឹងពេលដែលជួបជាមួយនឹងក្រុម5សំឡេងនេះគឺបែបនេះតោះប៉ាប៉ាលេខ8ប៉ាប៉ាដកនឹងបោតដកជិញប៉ាប៉ាយកប៉ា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 ប្រើនៅខាងចុងប្រយោគសម្រាប់បង្ហាញអំពីការស្នើសុំឬក៏ផ្ដល់អតិថិជនឬមួយក៏ការបញ្ជាក់សម្លេងអូខេចុះពេលនេះលោកអ្នកទាំងអស់គ្នារៀនអនុវត្តទាំងអស់គ្នាជាមួយនឹងខ្ញុំអញ្ចឹងចាំអានតាមខ្ញុំប៉ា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 បន្តទៀតខ្ញុំអានរៀងលឿនបន្តិចលើកនេះអ្នកទាំងអស់គ្នាស្ដាប់ហើយចាំរៀនអានតាមខ្ញុំទាំងអស់គ្នាប៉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 ាម្ដងទៀតប៉ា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 អញ្ចឹងនៅសល់អស់នេះទៀតគឺយើងរៀនអនុវត្តអានខ្លួនឯងទៅនៅពេលដែលខសីបានយើងបញ្ចប់នៅរៀននេះហើយគឺយើងរៀនអនុវត្តព្យាយាមអានខ្លួនឯងយើងត្រូវចងចាំថានៅក្នុងភាសាចិនសំឡេងគឺសំខាន់ណាស់នៅពេលដែលយើងនិយាយខុសគោលទៅលើសំឡេងវាអាចខុសន័យឬក៏អាចមានការផន់ច្រឡំហើយពាក្យខ្លះគឺវាមានការផន់ច្រឡំតិចតួចប៉ុន្តែពាក្យឬក៏ឃ្លាខ្លះគឺវាមានការផន់ច្រឡំខ្លាំងមែនតើអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងប្រយ័ត្នប្រយែងទៅលើការបញ្ចេញសំឡេងនៅក្នុងភាសានិយាយរបស់ខ្លួនជាចិនបាទពេលនេះគឺយើងចប់ចំណុចទី4ធំហើយដែលយើងពីសញ្ញាសម្លេងហើយអរគុណសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ